បូទៀន Idol រដូវកាលទី2វគ្គចាត់ពូនីសិនឧបត្ថម្ភបដិញ្ញមុខដោយហិសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហើបទៀងភីអ៊ីសញ្ញារូបតាក់បែនាំដល់ក្មេងការឈុតពីឥឡូវនេះសូមទស្សនាជាបន្តបេក្ខជនម្នាក់នេះមានអាយុ16ឆ្នាំសួស្តីបងសួស្តីអូនសុខសប្បាយអត់បងសុខសប្បាយចូលអូនវិញសុខសប្បាយអត់សុខសប្បាយខ្លាំងមែនតើបងខ្លាំងហ៎ចាឥឡូវបងសូមស្គាល់ឈ្មោះសិនឈ្មោះអីខ្ញុំឈ្មោះថតនីសាបងប៉ុន្តែមិត្តភក្តិខ្ញុំអាសាឲ្យខ្ញុំឈ្មោះ Candle ស្រុកខ្មែរបងចាអូខេឥឡូវចង់ច្រៀងនៅចង់ខ្លះខ្លះដែរបងចង់ខ្លះខ្លះណាបាទបងអូខេតោះអញ្ចឹងយើងចាប់ដើមអូខេបង I never meant to start a war I just want you to let me in I guess I shouldn't let you in I come in like a wrecking ball I never hit so hard in love All I wanted was to break you all All you ever did you was wreck me Yeah, you wreck me Thank you អរគុណចាខ្ញុំភើបអត់ដែលអាចមកដល់វគ្គនេះមានអារម្មណ៍ថាខ្លួនឯងអស្ចារ្យដែរបងព្រោះថាជំរុញមនុស្សរាប់ពាន់អ្នកដែលជំរុញសតតែប៉ុន្មានរយអ្នកអញ្ចឹងទៅមានអារម្មណ៍ថាខ្លួនឯងក៏សប្បាយចិត្តដែរបងសប្បាយចិត្តបាទចាអញ្ចឹងជូនពរបើសិនជាបងអូនស្រឡាញ់ឲ្យបងអូនខិតខំបន្ថែមទៀតឲ្យបងអូនជោគជ័យណាបាទបងប៉ុន្តែសម្រាប់ថ្ងៃនេះអ្នកបងអូយ៉ាងម៉េចហើយនេះសារកោបងចេះណោម៉ាណែតណោបងចាក់ធ្វើបានល្អទេអូយកំខ្វល់កូនមកឲ្យខំទុកចិត្តគណៈកម្មការលោកខ្លាចខ្លួនហើយអូស្រួលកូនខ្ញុំព្រោះប៉ុណ្ណាឯងណោទៀតណោនេះគាត់ជាវត្តពិសោធន៍ទី1ងងប្រាប់ប្រាប់ម៉ែមកកូនណាគេណោខ្លះណោចាំណោអូយខំទុកចិត្តលោកអើយស្អប់ណាស់តែខំស្រឡាញ់នុកបញ្ញរិទ្ធអោកស្គុំសញ្ញាសវត្តខំសវត្តទៀតស្រឡាញ់គេចស្រឡាញ់ខ្ញុំតែគឺសលេងយើងបងគឺទីសងលើសលេងយើងតបងអញ្ចឹងបាទកុំភ័យកូនឆ្នាំក្រោយឆ្នាំក្រោយយងទុកចិត្តរួយតាខ្លួនមែនមុនទៅមកឲ្យអោកណាកម្មចាំនឹងអត់ទៅណាបងម៉ែហៃមកញ៉ាំអញ្ចឹងហ្មងឯងមកខ្ញុំមិនយកឡើងបើមិនMPTN Idol រដូវកាលទី2វគ្គចាត់ពូនីសិនឧបត្ថម្ភបដិញ្ញមុខដោយហិសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហើបទៀងភីអ៊ីសញ្ញារូបតាក់បែនាំដល់ក្មេងការឈុតពី